ប្រឡងគណិតវិទ្យាបែបគិតលេខរហ័សដែលជាវិញ្ញាសាកម្រិតអន្តរជាតិ IGE កុមារកម្ពុជាចំនួន 1228 នាក់ដែលបានសិក្សាកម្មវិធី UCMAS របស់សាលាអាខិតដែលចូលរួមប្រឡងចូលវិញ្ញាសាកម្រិតអន្តរជាតិ ដែលកុមារទាំងនោះមកពីសាខាទាំងអស់នៅក្នុងរាជធានីភ្នំពេញនិងក្រុងតាក្មៅខេត្តកណ្ដាល បាទតាមការបញ្ជាក់ពីលោកបឺណាតវងនាយកប្រតិបត្តិរបស់យូស៊ីម៉ាកម្ពុជាបានដឹងថាការពីម្សិលមិញការប្រឡងនេះធ្វើឡើងដើម្បីផ្តល់ជូនសិស្សានុសិស្សដែលបានប្រឡងជាប់នៅវិញ្ញាបនបត្រកម្រិតអន្តរជាតិពីប្រទេសម៉ាឡេស៊ីដែលទទួលស្គាល់75ប្រទេសនៅលើពិភពលោកផ្តល់ឱកាសដល់សិស្សានុសិស្សទាំងអស់បានចូលរួមបញ្ចេញសមត្ថភាពក្នុងការប្រឡងស្តង់ដារអន្តរជាតិ ISO ជំរុញឲ្យការខិតខំរៀនសូត្ររបស់កុមាររត់តែខ្លាំងឡើងនិងពង្រឹងគុណភាពឲ្យកាន់តែប្រសើរជាពិសេសគឺបង្កើននូវភាពជឿជាក់និងភាពក្លាហានដល់កុមារតាមរយៈកម្មវិធីអភិវឌ្ឍខួរក្បាលកុមារលោកមិត្តណាត់វងក៏បានបន្ថែមថាកម្មវិធី UCMAS គឺជាកម្មវិធីសិក្សាបន្ថែមក្រៅម៉ោងដែលទទួលស្គាល់ថាជាកម្មវិធីសិក្សាស្តង់ដារអន្តរជាតិកម្រិត ISO លើការគណនាលេខរហ័សដោយប្រើប្រាស់នៅគូក្បាលជាមួយនឹងការពង្រឹងជំនាញគណិតវិទ្យាកម្មវិធី UCMAS បានលើកកម្ពស់និងអភិវឌ្ឍគូក្បាលតាមរយៈការបង្កើតឲ្យមានមូលដ្ឋាននិងជំនាញប្រាំផ្នែកទី1ធ្វើឲ្យកុមារមានការចងចាំបានល្អទី2កុមារមានការផ្ដោតអារម្មណ៍ខ្ពស់ទី3កុមារមានគំនិតច្នៃប្រឌិតទី4ធ្វើឲ្យកុមារមានសមត្ថភាពក្នុងការដោះស្រាយបញ្ហានិងទី5ធ្វើឲ្យកុមារមានទំនុកចិត្តលើខ្លួនឯងខ្ពស់ តំណាងអាណាព្យាបាលសិស្សដែលបាននាំកូនមកប្រឡងការពីម្សិលមិញនេះបានបង្ហាញពីការជឿទុកចិត្តចំពោះកម្មវិធីអភិវឌ្ឍខួរក្បាលមួយនេះដោយពួកគាត់បញ្ជាក់ពីការវិវត្តយ៉ាងល្អប្រសើរចំពោះកូនៗរបស់ពួកគាត់តាមរយៈការគិតលេខច្រើនៗដោយមិនចាំបាច់ប្រើប្រាស់នៅឧបករណ៍គិតលេខហើយថែមទាំងប្រើប្រាស់នៅរយៈពេលដ៏ខ្លីបានចំណាយគណិតវិទ្យាដ៏ត្រឹមត្រូវមិនគួរឲ្យជឿ